បាទក្នុងនាមខ្ញុំបាទជាមន្ត្រីរាជការម្នាក់ដែលបម្រើការងារនៅអង្គភាពនៅខេត្តកំពង់ចាមខ្ញុំបាទសូមគាំទ្រយ៉ាងពេញទំហឹងចំពោះកិច្ចសហប្រតិបត្តិការអភិវឌ្ឍត្រីកោនដែលនាំមកនៅអត្ថប្រយោជន៍មកដល់ប្រទេសជាតិកម្ពុជាយើងក៏ដូចជាប្រជាពលរដ្ឋយើងដឹងហើយថាការអភិវឌ្ឍនៅទីនោះគឺគោលបំណងជំរុញកំណើនសេដ្ឋកិច្ចនិងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋដែលស្ថិតនៅតាមបណ្ដាខេត្តដែលជាប់នៅតំបន់ព្រំដែនប្រទេសកម្ពុជាប្រទេសឡាវនិងប្រទេសវៀតណាមហើយការធ្វើបែបនោះគឺការអភិវឌ្ឍនឹងគឺដើម្បីឲ្យប្រជាពលរដ្ឋយើងដែលរស់នៅទីនោះដែលស្ថិតនៅតំបន់ដាច់ស្រយាលពីទីក្រុងទទួលបានចរន្តលំហូរសេដ្ឋកិច្ចនិងកំណើនសេដ្ឋកិច្ចជីវភាពរស់នៅឲ្យបានល្អប្រសើរព្រោះគម្លាតរវាងទីក្រុងហើយនិងទីដាច់ស្រយាលគឺវានៅឆ្ងាយអញ្ចឹងវិធីគឺដើម្បីឲ្យនៅទីនោះបានដូចនៅទីនេះដែរទាល់តែមានការអភិវឌ្ឍនៅតាមតំបន់ព្រំដែនដូច្នេះកិច្ចការងារនេះគឺជាកិច្ចការងារល្អប្រសើរខ្ញុំបាទសូមគាំទ្រទាំងស្រុងចំពោះកិច្ចសហប្រតិបត្តិការនេះហើយយើងដឹងហើយថាកិច្ចសហប្រតិបត្តិការទាំង3ប្រទេសក៏ដោយសារតែយើងជាអ្នកជិតខាងភូមិផងនឹងគ្នាមិនថាតែកម្ពុជាវៀតណាមទេយើងអាចកិច្ចសហប្រតិបត្តិការអភិវឌ្ឍជាមួយថៃជាមួយផ្សេងផ្សេងទៀតដែលនៅជុំវិញប្រទេសកម្ពុជាយើងហើយការងារអភិវឌ្ឍនេះនៅតាមតំបន់ប្រទេសដែលជាប់ព្រំដែនមិនមែនមានតែនៅប្រទេសកម្ពុជាយើងទេប្រទេសផ្សេងផ្សេងទៀតដូចថៃម៉ាឡេសិង្ហបុរីឥណ្ឌូនេស៊ីគេមានដូចតែគ្នាមិនមែនមានតែ CLV កម្ពុជាយើងណាគ្រាន់តែអាចហៅឈ្មោះផ្សេងគ្នាដូច្នេះខ្ញុំសូមប្រឆាំងដាច់ខាតចំពោះជនមួយចំនួនដែលខិតខំបំផុសព័ត៌មានហើយខំប្រឹងបំភ្លៃព័ត៌មានថាប្រទេសកម្ពុជាយើងដាក់ខេតចូលគ្នាជាមួយវៀតណាមឬចូលគ្នាជាមួយឡាវគឺជាការនិយាយបំពល់ទាំងស្រុងវាគ្មានចំណុចណាមួយនៅក្នុងកិច្ចព្រមព្រៀងដែលបញ្ជាក់ថាកម្ពុជាកាត់ខេតឬក៏យកទឹកដីរបស់ខ្លួនដាក់បញ្ចូលជាមួយវៀតណាមនិងឡាវទេប៉ុន្តែអ្នកទាំងអស់នោះគ្រាន់តែបំភ្លៃដើម្បីបំពល់ព័ត៌មាននាំឲ្យច្បុកច្បល់នៅក្នុងសង្គមតែប៉ុណ្ណោះហើយខ្ញុំសូមគាំទ្ររដ្ឋាភិបាលកម្ពុជាបន្តកិច្ចសហប្រតិបត្តិការនេះហើយឲ្យការអភិវឌ្ឍនេះកាន់តែស្គូស្គីឡើងថែមទៀតសូមអរគុណនៅខ្ញុំជាប្រជាជនរស់នៅខេត្តកំពង់ចាមយល់ឃើញថាកិច្ចសហប្រតិបត្តិការត្រីកោនកម្ពុជាវៀតណាមឡាវបានផ្ដល់ផលប្រយោជន៍ជាច្រើនដល់ប្រជាពលរដ្ឋការអភិវឌ្ឍខេត្តជាប់ព្រំដែនមានខេត្តកោះចេះស្ទឹងត្រែងរតនគិរីមណ្ឌលគិរីកាន់តែមានការរីកចម្រើនខ្លាំងហើយកិច្ចសហប្រតិបត្តិការនេះបានផ្ដល់ឲ្យប្រជាជនកម្ពុជាយើងកាន់តែរឹងមាំការពារបាននៅពលរដ្ឋទឹកដីព្រោះប្រទេសទាំងនេះបានបំពេញព្រំដែនយ៉ាងត្រឹមត្រូវខ្ញុំជាប្រជាពលរដ្ឋសូមប្រាជ្ញាចិត្តគាំទ្រនៅកិច្ចសហប្រតិបត្តិការនេះដើម្បីប្រទេសជាតិនិងប្រជាជនកម្ពុជាមានការគាំទ្រយ៉ាងពេញទំហឹងគម្រោងអភិវឌ្ឍនៅតំបន់ព្រំដែនជាប់នឹងប្រទេសឡាវនិងវៀតណាមបាទព្រោះតំបន់